គោបាលជាតិបង្ក្រាបទីតាំងបទល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យានៅបវត្តខតខ្លួនជនបរទេសជាង 2000 នាក់កម្ពុជាមិនបន្ធូរដៃឡើយក្នុងប្រតិបត្តិការស្រាវជ្រាវនិងបង្ក្រាបបទល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាហៅថា online scam នៅថ្ងៃបកហើយនៅខែមករាឆ្នាំ 2026 ពលនាព្រឹកមិញនេះកម្លាំងនគរបាលនៃអគ្គស្នងការដ្ឋាននគរបាលជាតិបានសហការជាមួយនឹងព្រះរាជអាជ្ញានៃអัยការអមសាលាដំបងខេត្តស្វាយរៀងបើកប្រតិបត្តិការបង្ក្រាបទីតាំងសង្ស័យប្រព្រឹត្តអំពើឆបោកតាមប្រព័ន្ធបច្ចេកវិទ្យានៅក្នុងបរិវេណកាស៊ីណូវ៉ានឆឹងដែលមានអគារចំនួន22ស្ថិតនៅភូមិតាពឹមសង្កាត់បាវិតក្រុងបាវិតខេត្តស្វាយរៀងអាយដាមនាយឧត្តមសេនីយ៍សថេតអគ្គស្នងការនៃអគ្គស្នងការនគរបាលជាតិមានប្រសាសន៍ឲ្យដឹងថាប្រតិបត្តិការទ្រង់ទ្រាយធំនេះទទួលដឹកនាំអនុវត្តដោយលោកឧត្តមសេនីយ៍ឯកជីវផលីនិងលោកឧត្តមសេនីយ៍ឯកមួងសុធាអគ្គស្នងការរងនៃអគ្គស្នងការនគរបាលជាតិប្រើកម្លាំងជំនាញសរុបប្រមាណជា700នាក់ជាលទ្ធផលសមត្ថកិច្ចបានឃាត់ខ្លួនជនសង្ស័យជាបរទេសសរុបទៅដល់2044នាក់ក្នុងនោះជនជាតិចិនមានចំនួន1792នាក់វៀតណាមមាន177នាក់មីយ៉ាន់ម៉ាមាន179នាក់នេប៉ាល់មាន30នាក់ចិនតៃវ៉ាន់មាន5នាក់ម៉ាឡេស៊ីមាន1នាក់ឡាវមាន2នាក់ឥណ្ឌា36នាក់ជនជាតិមិចស៊ីកូ1នាក់អ្នកនាំពាក្យរងក្រសួងមហាផ្ទៃលោកទូយសុខាលោកបានសង្កត់ធ្ងន់ក្នុងន័យដើមថាលទ្ធផលនៃកិច្ចប្រតិបត្តិការនេះគឺជាការបញ្ជាក់ជូនសាធារណមតិជាតិអន្តរជាតិថារដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតតែនៅក្នុងនោះមានក្រសួងមហាផ្ទៃជាសេនាធិការស្នូលគ្មានថ្ងៃបន្ធូរដៃឲ្យក្រុមអក្រិតជនមានឱកាសប្រព្រឹត្តបទល្មើសឆបោកតាមប្រព័ន្ធ online scam ជាដាច់ខាតទោះបីជាពេលនេះរដ្ឋាភិបាលនិងប្រជាជនកម្ពុជាបាននឹងកំពុងរ៉ាប់រងបន្ទប់ដោះស្រាយផលប៉ះពាល់បង្កឡើងដោយអំពើឈ្លានពានពីប្រទេសជិតខាងក៏ដោយលោកបានសង្កត់ធ្ងន់ក្នុងន័យដើមទៀតថាខ្ញុំសូមបញ្ជាក់ម្ដងហើយម្ដងទៀតពិសេសប្រសាសន៍សម្ដេចតេជោហ៊ុនសែនថាកម្ពុជាមិនមែនជាទីជម្រកសុវត្ថិភាពរបស់ជនល្មើសទេតែជាស្ថាននរករបស់ជនល្មើសគួរឲ្យកត់សម្គាល់ថាឈោរលឹមនៃនយោបាយដឹកនាំប្រកបទៅដោយគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីបច្ចុប្បន្នជាប្រធានព្រឹទ្ធសភារាជរដ្ឋាភិបាលកម្ពុជានីតិកាលទី7នៃរដ្ឋសភាកាលពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2025បានចេញសេចក្តីសម្រេចបង្កើតគណៈកម្មការចំពោះកិច្ចប្រយុទ្ធប្រឆាំងការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីជាប្រធានអាយដាមអភិសិទ្ធិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាអនុប្រធានមួយរូបនៃគណៈកម្មការនេះគណៈអាយដាមនាយឧត្តមសេនីយ៍សថេតអគ្គស្នងការនគរបាលជាតិក៏ស្ថិតក្នុងចំណោមសមាជិកគណៈកម្មការផងដែរតាមរយៈយន្តការថ្មីបន្ថែមទៀតនេះក្នុងក្របខ័ណ្ឌក្រសួងមហាផ្ទៃក្នុងរយៈពេល9ខែឆ្នាំ2025សមត្ថកិច្ចនគរបាលជាតិបានបើកប្រតិបត្តិការបង្ក្រាបបទល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាបានចំនួន48លើកឃាត់ខ្លួនបញ្ជូនទៅកាន់តុលាការចំនួន168នាក់និងបណ្តេញចេញពីកម្ពុជាទៅប្រទេសកំណើតចំនួន2722នាក់ឈានចូលខែមករាឆ្នាំ2026សមត្ថកិច្ចកម្ពុជាក៏បានចាប់មេខ្លោងដ៏ធំមួយដែលប្រព្រឹត្តអំពើឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាដែលមានឈ្មោះ Gen Z រួមទាំងបកពួកបញ្ជូនទៅប្រទេសចិនបន្ទាប់ពីបានស៊ើបអង្កេតជាច្រើនខែមកហើយបើតាមលោកទូយសុខាក្រសួងមហាផ្ទៃនៃរដ្ឋាភិបាលកម្ពុជាក៏បាននឹងអនុវត្តកិច្ចសហប្រតិបត្តិការអនុវត្តច្បាប់ជាមួយនឹងបណ្ដាប្រទេសជាច្រើនទាំងក្នុងនិងក្រៅតំបន់ដោយនៅក្នុងនោះក៏មានការចែងអំពីកិច្ចសហប្រតិបត្តិការបង្ការទប់ស្កាត់និងបង្ក្រាបអំពើឆបោកតាមប្រព័ន្ធបច្ចេកវិទ្យា online scam ផងដែរ
แนะนำเปียรงนี้ก็บานรำลึกดาวสกัดทุนธาต่างปีดามนิติกาตีปรำปีโมกไออุดมอภิสันเตบันเดตซอสขาอุปนิยรัมไตรกระทรวงมหาดไทยบานกำหนดโยกาบ่องกราบบอลละเมอขนมสังคมเจียกิจการอัตเพียบมวยขนมจำนองประมวยกิจการอัตเพียบได้เตยโยกจะตกดักเอาบานเมืองมัดบอมพอดขนมริยาเปจงครอยนิเตียดสำหรับการในชาวบ้านตามประปอนปัจจัยพิชีไอจะดอมบานสกัดคนหามนตรีกระทรวงมหาดไทยรุกนาก็ได้บรรดาหรือจอแปะปอนนังบอลละเมอนี่หรือตายตัวเขาไตรจำพวกมกฉบับรวมเตียงการดอกปีมกดำนายหนึ่งบันเดงจริงปีกรอบคันมนตรีริสกาซิเวลหนึ่งนโกบาเชียดผ่องได้คายกันดาลอายดอมนูสคอนประเทศกราบซาคายหนึ่งอายดอมกุจบรานอภิบาลในคณะอภิบาลคายกันดาลในประเทศที่มวยคายกำแพงชนะปีปอนมาเพย์ประมวยนี้ดักน้อมคณะประติภูรัตบาคายอันเจนโจรวมปีที่บอลหนึ่งกรมยานคันสอบอุดมสไนไอออนสระตีปรึกษาต่อสำนักมหาบวรตบดีในยุโรปไตรฐานะสมาชิกรัฐเลขาธิการหนึ่งเชียสมาชิกเลขาธิการฐานในคณะกรรมการเชียดประชังพิวเรกรรมคณะยุทธมิตรบำรากองทัพจุ่มนอนชนะมวยปอนประมรอยจัดสับประใบในขนมแก่ทานในซอบถัดในภูมิสตึงเจริญสังกัดดาวเมียนกรงตะขมายคาดกันดาลบานตัวมรณเพียบกาปิไงตี30คายมกราชนำปีปอนมาเพย์ประมวยบริมองปรำสายสับนิติละเงียดโดยโรคกีปีดทัดขนมพิธีดักเรียมกรมนี้ไอจะดอมประเทศกรมภาษาคาดหนึ่งไอจะดอมอภิบาลคาดปรมเตียงคณะประติภูคาดกันดาลบานอันเจยถูกสมาธิกรบอุตตือดอนดูมิญญาคันซอบอุดมสไนไอออนสระสมชับบานจับกำนาดขนมสกเตพบกุมใบเคลียงเกลียดลายปรมเตียงบานโจรมรวมเลยตกยางเตรียมกรอมหนึ่งอัลฮาไลชื่อมวยหนึ่งกรมกรุษาในซอบผ่องได้ไอจะดอมเตียงปีบานทลายในกาซอกสลายยำปัวมรณะเพียบระบอไอจะดอมอุดมสไนไอออนสระได้จิกาบัดบองเนอใบดาหนึ่งจิตาจิตีกรบสลังดอลจริจรือประกอบด้วยโปรเมเฮียทอได้บานเปล่งปลั่งออกกำลังกายจัดปัญญาสมาร์ดประกอบด้วยตักจัดพะสวามัยแผกใดจำพวกเชียดหนึ่งตัวตีระบบล้วนประกอบด้วยสมาร์ดตัวเขาเตยขปูบรรตัวโมกไอจะดอมอภิบาคายกับบานอันเจนซาเซซาขนมเสเพอร์รมเลกโมรณะตุกโดยบานเดียบรอปิกาสักสลายเชียปนเปย์จำปัวมรณะเพียวระบอไอจะดอมอุดมสไนไอออนสระพองได้